បាទជម្រាបសួរពុកម៉ែបងប្អូនបាទសម្រាប់ផលិតផល Vina Pro នេះគឺមានលោកតាលោកយាយអ៊ំពូមីងយើងគាត់ប្រើត្រូវច្រើនណាស់ថ្ងៃនេះដែរខ្ញុំបាទបាទធ្វើការបាទទៅសម្ភារបាទសាក់សីដែលបានប្រើជាមួយនឹងផលិតផលបាទ Vina Pro ទាំងអស់គ្នា ខ្ញុំចេះចុកស្អល់ណែនសៀតណែនអញ្ចឹងណាអូន អូអ្នកមីងណោះ ចា បាទកាពះនិងម៉ងនោមពះពវៀនហ្នឹងនិងម៉ងនោមបាទវាធ្វើទុក3ប្រភេទហ្នឹងក៏រួមគ្នា ចឹងទៅចេះតែចុកស្អល់ចុកស្អល់ បាទលោកពូបាទ ដល់ហើយខ្ញុំក៏នេះមើល Facebook ទៅឃើញវីណាប្រូហ្នឹងគូទិញបានមកប្រអប់ បាទបាទលោក ហើយ ពូ ក៏ហូបបាន3 4ថ្ងៃចឹងទៅដើរខ្យល់ វៀនអឺមេរោគក្នុងកាពះអាលាកកាពះអឺគ្រុនពវៀន ខ្ញុំអឺកាពះពោះវៀនអាលាក់កាពះពោះវៀនហើយអឺតម្រងដងមកឬដងបាហ្នឹងបាន7គ្រាប់វានោមមកដូចជាមួយយប់4 10ដងវិញ បាទ ជជែកហើយវាអត់ដូចមុនអត់ធ្វើទុកចឹង បាទ ហើយខ្ញុំធាក់រយហើយ មកជាអស់ហើយ ជាអស់ សូម្បីតែគ្រឿងសមុទ្រក៏ហូបបានលេងតមលេងអីទាំង អូ អស់ បាទ ខ្ញុំអត់ហ៊ានហូបគ្រឿងសមុទ្រទេខ្ញុំតមជាង10ឆ្នាំហើយសុខដីខ្ញុំ បាទតែឥឡូវហូបបានមែនណា ឥឡូវខ្ញុំហូប អត់មាន សេរី ធ្វើទុកមានអីទេបាទ អត់ធ្វើទុកអត់អីទាំងអស់ ហើយ ការអ្នកដែលមានជំងឺដូចខ្ញុំដូចជាអាលាក់តម្រងនោមកាពះពោះវៀនហើយអឺគឺដងបាតឲ្យគាត់ហូបថ្នាំហ្នឹងទៅ មិនបាច់គាត់មិនបាច់ជឿខ្លាំងទេគាត់សាកមើលសិន។